បាទនេះគឺជាការចិញ្ចឹមមួនជាលក្ខណៈគ្រួសារហើយឲ្យចំណីស៊ីក៏បែបជាលក្ខណៈធម្មជាតិមិនមានប្រើសារធាតុគីមីឬក៏អាហារបំពន់ណាឬក៏ចំណីបំពន់ណាឡើយគឺជាលក្ខណៈធម្មជាតិដោយឲ្យវាស៊ីតែអង្គរលាយជាមួយនឹងកទុហើយនឹងគ្រាប់ពូតតែប៉ុណ្ណោះបាទជួយឲ្យមានឆាប់ធំហើយមានសុខភាពល្អអញ្ចឹងប្រសិនបើបងប្អូនជាអ្នកចិញ្ចឹមមានបែបលក្ខណៈគ្រួសារខ្ញុំអត់សំដៅទៅលើទងទីធំប៉ុន្តែជាលក្ខណៈគ្រួសារដែលបងប្អូនចង់ឲ្យមានរបស់បងប្អូនឆាប់ធំគឺតាមរយៈការប្រើចំណីធម្មជាតិដែលมันមានសារជាតិគីមីគឺដោយឲ្យតែកន្ទក់ហើយមិនចុងអង្គររួមជាមួយនឹងគ្រាប់ពូជកិនគ្រាប់ពូជកិនយើងនិយាយចូលគ្នាទៅហើយយើងឲ្យវាឈឺទៅធ្វើឲ្យមានធំលឿនក្នុងរយៈពេលខ្លីដើម្បីឲ្យលោកអ្នកអាចរកចំណូលបន្ថែមសម្រាប់គ្រួសារឬក៏សម្រាប់ការផ្គត់ផ្គង់ទៅដល់ជីវភាពនៅក្នុងគ្រួសារហើយនេះគឺជាផ្នែកមួយនៃការបង្ហាញជូនដែលខ្ញុំធ្លាប់បានបង្ហាញនៅក្នុងវគ្គមុនហើយកន្លែងកសិដ្ឋានយើងគឺជាលក្ខណៈគ្រួសារមិនមែនធំទេព្រោះយើងដាក់មេតែ6ទៅ10បាតែប៉ុណ្ណោះអរគុណចំពោះការទស្សនាហើយប្រសិនបើមានអនុសាសន៍ឬក៏ស្ដីណែនាំបន្ថែមលោកអ្នកអាចជួយដល់យោបល់មតិយោបល់បន្ថែមចំពោះការនេះជួយខ្ញុំក៏ទើបតែចាប់ដើមការចិញ្ចឹមលក្ខណៈគ្រួសារដែរអរគុណច្រើន